រដ្ឋបាលខេត្តបន្ទាយមានជ័យនិងសមាគមអតីតយុទ្ធជននិងនិវត្តជនកម្ពុជាខេត្តបន្ទាយមានជ័យរួមជាមួយមន្ទីរសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាបានរៀបចំប្រារព្ធខួបលើកទី19ទិវាអតីតយុទ្ធជននិងនិវត្តជនកម្ពុជា12ខែឧសភាឆ្នាំ2026ដើម្បីរំលឹកអំពីវីរភាពនិងផ្ដល់កិត្តិយសឲ្យស័ក្តិសមនឹងគុណបំណាច់របស់អតីតយុទ្ធជនចំពោះជាតិនិងប្រជាជនកម្ពុជានឹងបានប្រកាសសមាជិកគណៈកម្មាធិការសមាគមអតីតយុទ្ធជននិងនិវត្តជនកម្ពុជាទាំង9ស្រុកក្រុងផងដែរពិធីនេះបានប្រារព្ធធ្វើឡើងនៅសាលប្រជុំកសាលាខេត្តបន្ទាយមានជ័យនៅព្រឹកថ្ងៃទី12ខែឧសភាឆ្នាំ2026ក្រោមអធិបតីភាពឯកឧត្តមផ្លែកវ៉ារីប្រធានក្រុមប្រឹក្សាខេត្តនិងជាអនុប្រធានកិត្តិយសសមាគមអតីតយុទ្ធជននិងនិវត្តជនកម្ពុជាខេត្តបន្ទាយមានជ័យឯកឧត្តមអ៊ុំរ៉ាត្រីអភិបាលនៃគណៈអភិបាលខេត្តនិងជាប្រធានសមាគមអតីតយុទ្ធជននិងនិវត្តជនកម្ពុជាខេត្តនិងលោកជំទាវដោយមានការចូលរួមលោកស្រីអ្នកពាក់ព័ន្ធបងប្អូនអតីតយុទ្ធជននិងនិវត្តជនប្រមាណជិត300នាក់ផងដែរ